定义那一个。回去了，来呢。Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
យកអាចាស់ក្នុងទូចោលវើយហាក់ដាក់ខ្នុរទៀតនេះមានខាយហងមកពីអាយ៉ាងអត់ចាស់លើកមុនហ្នឹងនេះណាដាក់ខ្លះដល់នឹងខ្លួនមកដាក់ខ្នុរនឹងចូលបាននេះបបដាក់ខ្នុរឲ្យមិនបាត់ខ្លាំងនៅនឹងដាក់បានតែដាក់ភ្លាមហូបភ្លាមតើមានថាដាក់ទុកនេះឬដាក់ខាងអស់អស់យកកំបោរភ្លាមហោះឆ្លាក់យកមិញហ្នឹងមកដាក់លើតុកនេះគេអត់ប៉ុន្មានឆ្នាំ